ស្ថានភាពចំនួនទឹកភ្លៀងក្នុងស្រុកកំពង់សិលាខេត្តព្រះសីហនុកំពុងស្ថិតក្រោមការបន្តតាមដានកម្លាំងគណៈបញ្ជាការឯកភាពរដ្ឋបាលស្រុកកំពង់សិលាដឹកនាំដោយលោកច័ន្ទពន្លកអភិបាលរងស្រុកកំពង់សិលាកាលពីយប់ថ្ងៃទី18ខែកក្កដាឆ្នាំ2024បានចុះពិនិត្យស្ថានភាពទឹកចំនួនដែលជន់លិចដោយទឹកភ្លៀងតាមការពិនិត្យជាក់ស្ដែងស្ថានភាពទឹកចំនួនដោយសារទឹកភ្លៀងពុំមានអ្វីគួរឲ្យកត់សម្គាល់ហើយអាជ្ញាធរកំពុងបន្តតាមដានដោយយកចិត្តទុកដាក់និងមើលភូមិសាស្ត្រទីទួលសុវត្ថិភាពដើម្បីត្រៀមលក្ខណៈសង្គ្រោះប្រជាពលរដ្ឋឲ្យទាន់ពេលវេលាបើសិនមានទឹកភ្លៀងខ្លាំងនាំឲ្យជន់លិចបន្តចំណែកធាតុអាកាសភ្លៀងពុំទាន់ប្រឈមនៅឡើយសូមបញ្ជាក់ថាកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2024មុនមួយថ្ងៃលោកមីនកុម្ភៈអភិបាលរងខេត្តព្រះសីហនុក្នុងនាមតំណាងថ្នាក់ដឹកនាំរដ្ឋបាលខេត្តបានដឹកនាំកម្លាំងសមត្ថកិច្ចនិងអាជ្ញាធរស្រុកឃុំអញ្ជើញចុះពិនិត្យមើលតំបន់មួយចំនួនដែលរងនៅចំនួនទឹកភ្លៀងជន់លិចនៅក្នុងភូមិសាស្ត្រស្រុកកំពង់សិលាលោកអភិបាលរងខេត្តព្រះសីហនុបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋត្រូវយកចិត្តទុកដាក់ប្រុងប្រយ័ត្នក្នុងពេលមានភ្លៀងធ្លាក់ច្រើនមានទឹកចំនួននិងខ្យល់កន្ត្រាក់ជាដើមក្នុងនោះអាជ្ញាធរបានត្រៀមបំរុងគ្រប់បែបយ៉ាងដើម្បីជួយសង្គ្រោះពលរដ្ឋដែលជួបគ្រោះធម្មជាតិមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education